بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لكم نكون جنب الله جميعا صلى الله عليه وسلم لنبي محمد صلى الله عليه وسلم. ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតគឺការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿទាំង6របស់យើង. អញ្ចឹងឥឡូវនេះយើងនៅកំពុងតែស្ថិតនៅក្នុងវគ្គអ៊ីម៉ានឬក៏ការមានជំនឿជាមួយនឹងឈ្មោះនិងលក្ខណៈសម្បត្តិរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដែលយើងហៅថាអស្ម៉ាវ៉ាស៊ីហ្វាតនាមហើយនិងស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡា ដោយយើងបានដឹងជាការរំលឹកឡើងវិញអ៊ីម៉ានជាមួយនឹងឈ្មោះរបស់អល់ឡោះនិងស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺជឿតាមអ្វីដែលអល់ឡោះបានប្រាប់ជឿតាមអ្វីដែលនាប៊ីសល្លោះអាឡៃហិវ៉ាសាឡាំលោកបានប្រាប់នៅក្នុងគម្ពីរអល់កុរអាននិងនៅក្នុងសុណាហរបស់នាប៊ីយើងមូហាម៉ាត់សល្លោះអាឡៃហិវ៉ាសាឡាំដោយមិនមានការបដិសេធមិនមានការកែប្រែ មិនមានការប្រៀបប្រដូចឬក៏ស្រមៅស្រមៃទេចឹង4ប្រការដែលយើងត្រូវជៀសវាងនៅក្នុងការទទួលស្គាល់នៅសិហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូចដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នឹងនាប៊ីសល្លោះអាឡៃហិវ៉ាសាឡាំចេះហេតុដូច្នេះមានគេដែលត្រឹមត្រូវនៅក្នុងបញ្ហាមួយនេះគឺបញ្ហានាមឬក៏ អស្មានិងសិហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺត្រូវឈរនៅលើគោលការណ៍3សំខាន់គឺឈរនៅលើគោលការណ៍3សំខាន់នោះណាម្នាក់ដែលបានបំពេញនៅ3ប្រការនេះនឹងមានសុវត្ថិភាពអំពីការងាកចេញពីផ្លូវដែលត្រឹមត្រូវនៅក្នុងបញ្ហាមួយនេះបានន័យថានោះណាដែលដើរនៅលើការចងល់បង្ហាញនៃ3ប្រការនេះបានន័យថាកំពុងតែដើរនៅលើមាគ៌ាដែលត្រឹមត្រូវ អ្នកណាដែលមិនអនុវត្តតាម3កូកានីទេពិតប្រាកដណាស់កំពុងតែងាកចេញពីមាគាដែលត្រឹមត្រូវគឺស្ថិតគឺជាមាគាដែលវង្វេងឃ្លាតឆ្ងាយចេញពីមាគាដែលពិតប្រាកដកូកាទាំង3នោះគឺមានដូចជាទី1កូកាទី1គឺការបញ្ជាក់នូវភាពជ្រះស្អាតភាពស្អាតស្អំនៃសិហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអំពីការដូចទៅនឹងសិហ្វាត របស់អ្នកដែលត្រង់បានបង្កើតឬក៏យើងហៅថាមក្លោកចឹងកូកាទី1គឺយើងបញ្ជាក់ពីភាពស្អាតស្អំពីភាពជ្រះស្អាតសិហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអំពីការប្រដូចទៅនឹងសិហ្វាតរបស់អ្នកដែលត្រង់បានបង្កើតបានន័យថាយើងទទួលស្គាល់សិហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាប៉ុន្តែសិហ្វាតដែលយើងទទួលស្គាល់នេះយើងដឹងច្បាស់ថាមិនប្រដូចឬក៏មិនមានអ្វីមួយដូចទៅនឹងសិហ្វាតរបស់អល់ឡោះ សុបហានាហូវ៉ាតាអាឡានោះឡើយចឹងសិហ្វាតរបស់អល់ឡោះដែលជាខាលិកជាអ្នកបង្កើតមិនដូចជាមួយនឹងសិហ្វាតមក្លោកជាអ្នកដែលត្រូវគេបង្កើតនោះទេកូកាទី2គូកាទី2គឺយើងមានជំនឿចំពោះអ្វីដែលអល់ឡោះនឹងរ៉ាសូលសល្លោះអាឡៃហិវ៉ាសាឡាំលោកបានបញ្ជាក់ថាមាននៅក្នុងចំណោមនាមនឹងសិហ្វាតរបស់អល់ឡោះក្នុងទម្រង់ដែលសមនឹងភាពពងពោះរបស់អល់ឡោះជាម្ចាស់ បានន័យថាយើងជឿថាអល់ឡោះមាននាមនិងមានសិហ្វាតដូចដែលមានដាលីលបញ្ជាក់ដែលយើងបានរៀបរាប់ហើយប៉ុន្តែយើងទទួលស្គាល់សិហ្វាតនេះថាសមនឹងអ្វីដែលជារបស់អល់ឡោះជាម្ចាស់និងអ្វីដែលជារបស់អល់ឡោះជាម្ចាស់ដែលមិនមានអ្វីមួយប្រដូចអញ្ចឹងយើងទទួលស្គាល់ថាអល់ឡោះមានឈ្មោះអល់ឡោះមានសិហ្វាតហើយដែលឈ្មោះនិងសិហ្វាតនេះ គឺសាកសមជាមួយនឹងភាពពងពោះរបស់អល់ឡោះជាម្ចាស់កូកាទី3ផ្ដាច់នៅភាពលោភលន់ក្នុងការចង់ដឹងអំពីលក្ខណៈពិតនៃសិហ្វាតរបស់អល់ឡោះជាម្ចាស់ពីព្រោះថាការដឹងរបស់មក្លោកអំពីប្រការទាំងនេះមិនអាចកើតមានដាច់ខាតអាចកើតមានដាច់ខាតអញ្ចឹងកូកាទី3គឺយើងផ្ដាច់នៅភាពលោភលន់ដែលមាននៅក្នុងចិត្តរបស់យើងដែលមាននៅក្នុងខួរក្បាលរបស់យើង
ដែលយើងចង់ដឹងថាប្រសិនបើយើងទទួលស្គាល់ស៊ីហ្វាត់របស់អល់ឡោះអាចវាមានលក្ខណៈអញ្ចឹងអាចវាមានលក្ខណៈអញ្ចឹងអញ្ចឹងយើងផ្ដាច់អាការដែលចង់ដឹងនេះការដែលចង់ដឹងនេះគឺយើងផ្ដាច់ដល់ដល់យើងគ្រាន់តែដឹងថាអល់ឡោះសម្បត្តិអាឡាមានស៊ីហ្វាត់ប៉ុន្តែស៊ីហ្វាត់តែនេះมันមានអ្វីមួយប្រដូចឬក៏យើងមិនអាចស្រមើស្រមៃនឹកគិតឃើញថាអាចនឹងដូចអ្វីមួយនោះឡើយអញ្ចឹងគោលការណ៍ទី3គឺយើងផ្ដាច់ពីភាពចង់ដឹងចង់ស្គាល់នៅធាតុពិតនៃស៊ីហ្វាត់របស់អល់ឡោះជាម្ចាស់ដូច្នេះជនណាបានបំពេញគ្រប់គ្រាន់នៅ3ប្រការនេះគាត់ពិតជាបានបំពេញនៅជំនឿពេញលេញបានន័យថាគាត់មានអ៊ីម៉ានពេញលេញហើយក្នុងរឿងអស្មានិងស៊ីហ្វាត់ឬក៏ឈ្មោះរបស់អល់ឡោះនិងស៊ីហ្វាត់របស់អល់ឡោះជាម្ចាស់ទៅតាមអ្វីដែលបណ្ដាសាសនាវិទូអ៊ីស្លាមបានកំណត់បានន័យថានៅពេលដែលយើងដើរនៅលើ3គោលការណ៍នេះបានន័យថាយើងដើរតាមការចង្អុលបង្ហាញរបស់គម្ពីរកូរ៉ានដើរតាមការចង្អុលបង្ហាញរបស់សុណាសណាប៊ីនិងដើរតាមការចង្អុលបង្ហាញរបស់អ៊ុលម៉ារ៉ាហ៊ីម៉ាហ៊ូមុឡ្លោះទាំងអស់ដែលជាអ៊ុលម៉ាអាហ្លីសុណណាវ៉ាល់ជម៉ាអាចំណុចបន្តទៅទៀតគឺយើងចង់លើកឡើងអំពីផុសតាងដែលបញ្ជាក់ពីភាពត្រឹមត្រូវនៅគោលការណ៍ដែលយើងបានលើកឡើងទាំង3បាញ់មិញនេះដែលគោលការណ៍ទី1យើងបញ្ជាក់ថាស៊ីហ្វាត់របស់អល់ឡោះស្អាតស្អំមិនដូចទៅនឹងមក្លោកគោលការណ៍ទី2គឺយើងជឿថាស៊ីហ្វាត់របស់អល់ឡោះសុផានាហូវ៉ាតាអាឡាយើងជឿថាមានប៉ុន្តែមាននៅក្នុងទម្រង់មួយដែលស័ក្តិសមនឹងភាពពងពោះរបស់អល់ឡោះសុផានាហូវ៉ាតាអាឡាហើយនឹងគោលការណ៍ទី3គឺយើងមិនត្រូវជីកឬជីកគល់មិនត្រូវចង់ដឹងលើសពីអ្វីដែលយើងអាចដឹងបាននោះទេលើសពីអ្វីដែលគោលការណ៍យើងអាចគិតបាននោះទេពីព្រោះគ្មាននរណាម្នាក់អាចស្រមើស្រមៃឃើញឬក៏អាចគិតឃើញឬក៏អាចសន្និដ្ឋានថាលក្ខណៈនៃស៊ីហ្វាត់របស់អល់ឡោះសុបានុតាឡាមានលក្ខណៈបែបណាមួយនោះទេហើយដូច្នេះហើយគឺយើងត្រូវតែផ្ដាច់ការស្រមើស្រមៃទាំងអស់នោះជំនឿផុសតាងជាច្រើននៅក្នុងគម្ពីរអល់កុរអានដែលបានបញ្ជាក់នូវភាពត្រឹមត្រូវនៃមាគ៌ាមួយនេះបានទេគោលការណ៍ទាំង3នេះក្នុងចំណោមផុសតាងទាំងនោះមានដូចជាផុសតាងបញ្ជាក់នៅលើគោលការណ៍ទី1អញ្ចឹងគោលការណ៍ទី1គឺមានផុសតាងមួយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានគឺការបញ្ជាក់ពីភាពជ្រះស្អាតនៃស៊ីហ្វាត់របស់អល់ឡោះអំពីការដូចទៅនឹងស៊ីហ្វាត់របស់អ្នកដែលទ្រង់បានបង្កើតហើយដូចទៅនឹងស៊ីហ្វាត់របស់មក្លោកអល់ឡោះជាម្ចាស់បានមានបន្ទូលថាឡៃសាកាមីត្រីហ៊ីឆៃវ៉ាហូវាសាមីអ៊ុលបាស៊ីរគ្មានអ្វីប្រដូចនឹងទ្រង់បានឡើយទ្រង់មហាលឺនិងមហាឃើញស្រស់ស៊ូរ៉អាយ៉ាទី11អញ្ចឹងអាយ៉ាត1នេះបញ្ជាក់អំពីការបដិសេធនៅភាពដូចគ្នារវាងអល់ឡោះជាអ្នកបង្កើតនិងអ្នកដែលត្រូវគេបង្កើតអ្នកដែលត្រូវអល់ឡោះបង្កើតនៅក្នុងគ្រប់រូបភាពទាំងអស់ជាមួយនឹងការបញ្ជាក់អំពីវត្តមាននៃស៊ីហ្វាត់លឺនិងស៊ីហ្វាត់ឃើញរបស់អល់ឡោះដែលមិនដូចនឹងលក្ខណៈនៃការលឺនិងការឃើញរបស់អ្វីដែលទ្រង់បានបង្កើតឡើយក្នុងខណៈដែលមានមនុស្សនិងសត្វជាច្រើនដែលមានលក្ខណៈបែបនេះក្នុងចំណោមអ្នកដែលទ្រង់បានបង្កើតអញ្ចឹងអាយ៉ាត់កូរ៉ានមួយនេះគឺជាអាយ៉ាត់កូរ៉ានដែលមានគេថាមាននៃទូលំទូលាយមែនទេមានប្រយោជន៍មែនទេសម្រាប់យើងម្នាក់ម្នាក់ជាពិសេសតកតងនឹងការមានជំនឿជាមួយនឹងអស្មាវស៊ីហ្វាត់នេះប្រសិនបើយើងពិនិត្យឲ្យបានម៉ត់ចត់ពិតប្រាកដណាស់យើងនឹងអស់មន្ទិលសង្ស័យហើយយើងនឹងយល់ច្បាស់ពីគោលការណ៍អាហ្លីសុណាវ៉ាល់ជម៉ាអាថាតើត្រូវធ្វើបែបណាយើងអល់ឡោះសុបានតាឡាបានបដិសេធថាគ្មានអ្វីមួយដែលប្រដូចទៅនឹងទ្រង់ឡើយអត់មានអ្វីមួយដែលអាចដូចជាមួយនឹងអល់ឡោះសុបានាហូវ៉ាតាអាឡាបានទេប៉ុន្តែបន្ទាប់ពីអល់ឡោះបដិសេធថាមិនដូចគាត់មិនមែនបញ្ជាក់ថាអត់មានស៊ីហ្វាត់ទេគាត់ទទួលស្គាល់ថាគាត់មហាលឺហើយមហាឃើញគាត់ទទួលស្គាល់ថាមហាលឺនិងមហាឃើញហេតុអីបានជាគាត់ទទួលគាត់ឲ្យប្រាប់ឲ្យយើងទទួលស្គាល់ថាគាត់មហាលឺមហាឃើញក្នុងខណៈដែលយើងដឹងទាំងអស់គ្នាថាមនុស្សទាំងអស់គឺសត្វតែមានលក្ខណៈលឺសត្វតែមានលក្ខណៈឃើញប៉ុន្តែនៅគឺអល់ឡោះចង់បញ្ជាក់ប្រាប់ថានៅពេលដែលយើងទទួលស្គាល់ថាអល់ឡោះលឺអល់ឡោះឃើញអល់ឡោះមានស៊ីហ្វាត់លឺស៊ីហ្វាត់ឃើញនេះគឺយើងត្រូវដឹងថាស៊ីហ្វាត់លឺរបស់អល់ឡោះ
มันโดดหนึ่งสิฟัดลือระบบมาครบสิฟัดลือสิฟัดเคยระบบละมันโดยเตือนหนึ่งสิฟัดเคยระบบมาครบนู่นตีให้ดักคาดยังเตือนแต่ตัวสกอลตามเอาไว้ดาวเราปราบสั้นเติบยังไอปะในสายปานปีพรุ่งประสั้นบายยังปะในสายทางมันโดยเตือนหนึ่งมาครบให้ยังปะในสายทางเอาละมีสิฟัดไหนบานในทางอัตในในอายัดนี้อัตมีไปยาวตีก็ปราบท่าอัลลอฮ์มันโดยจะไม่ปราบท่าอัลลอฮ์มันโดยเถอะไว้ประสันบางยังมันบ้านแต่ตัวสกอลท่าอัลลอฮ์มีสีฟ้าผ่องยังอัตปะได้ไซต์ยังอัตปะได้ไซต์ท่าอัลลอฮ์สีฟ้าบอลล์มันโดยหนึ่งสีฟ้ามาครบบ้านลูกตาตาบนป๊อปปียังบ้านแต่ตัวสกอลท่าอัลลอฮ์มีสีฟ้าสั่นปีพุทธประสันบางยังอัตตอนแต่ตัวสกอลท่าอัลลอฮ์มีสีฟ้าผ่องให้ไอ้จำใบเลยยังเติร์ปะได้สายท้ามันโดนเติร์นึงมาคลุกดูใช่ไหมอายะห์กุรอานได้อัลลอฮ์บัญญัติปราตกรมันโดนเติร์นมาคลุกให้มีขมิ้นเอาไว้มือได้ปรดโดนเติร์นหนึ่งตรงปิดประกาศนะคือบนท็อปปียังตัวสกอลเนอร์ซีฟัตบอกว่าสั่นบนท็อปปียังตัวสกอลหายเติร์นยังปะได้สายท้ามันโดนเติร์นึงมาคลุกมันโดนเติร์นึงมาคลุกโดยยังบัญญัติใหม่มันยังจังท้าประสันบางยังอัตตอนตัวสกอลพ้องท่าตาเมียนประชาชนเอาไว้ได้ยังปะได้ใส่ท่ามันโดยตัวหนึ่งมาครบตรงขณะนั้นยังอัตตอนตัวสกอลท่าสีฟ้าบอลล็อกเมียนพองหนุกจังโกกามูนี้ดาวหลับมาปราบน้องโกในครองกุรานี้ประสันบางยังอัตตอนตัวสกอลสีฟ้าเตะให้ยังปะได้ใส่ปะได้ใส่แต่มร้องมาในท่าอัตตาการอัตเมียนประชาชนเตะอัตเมียนประชาชนเตะจุดท้ายนี้ยังสายแต่ไม่สนใจอินชาอัลลอฮ์สายยังหนึ่งบรรทออะไรเรื่องบางยังต่อติดแต่ตัวหนึ่งพอต่างได้เป็นเจตเลยโกลกาแต่ใบในอัลลิสุนนะว่าจะมาอัครองการมีอิมันจมวยหนึ่งอัสมาหนึ่งสีฟัดฮะดะวะซัลลัลลอฮุอะลัยนบีญินะมุฮัมมัดวะอะลาอาลีฮิวะซอห์บีฮิอัจมะอีน